ទូរិដ្ឋសិជនជីទីគោរពមមដាយនឹងកូនស្រីធ្លែកខ្លួនពីការចឹងត្រឹមជង្គង់ដោយសារគ្រោះថ្នាក់ចរាចរណ៍រស់នៅស្រុកសន្ទុកខេត្តកំពង់ធំទទួលបានការឧបត្ថម្ភពីកាកបាទក្រហមកម្ពុជា ដោយមឺខើញពីតុល្បាកវេទនានឹងគូអៃអណិតអសូរជាបុនពេជ្រនោះនៅព្រឹកថ្ងៃសៅរ៍ទី29ខែសីហាឆ្នាំ2020សម្តេចកតីប្រធានបណ្ឌិតបុរនីហ៊ុនសែនប្រធានកាកបាត់ក្រហមកម្ពុជាបានណែនាំឲ្យលោកស្រីម៉ែននារីសោភ័កអគ្គលេខាធិការរងទី1និងសហការីរួមជាមួយនឹងសាខាកាកបាត់ក្រហមកម្ពុជាខេត្តកំពង់ធំចុះសួរសុខទុក្ខនិងនាំយកអំណោយរួមមានស្បៀងសម្ភារៈនិងថវិកាចំនួន10លានរៀលបដជូនគ្រូសាស្រ្តាចារ្យឈ្មោះត្បតតំនិងកូនស្រីរស់នៅភូមិសំណាក់ឃុំកកកស្រុកស សុខ័តកំពង់ធំបានថ្លែកខ្លួនពីការជើងត្រូវកាត់ chain សอลត្រឹមចង្គង់ដោយសារគ្រោះថ្នាក់ចរាចរណ៍ក្នុងពេលធ្វើដំណើរទៅជួយធ្វើការងារបដិជជាគណៈកម្មការដាប់ថ្មនៅស្រុករវៀងខេត្តព្រះវិហារ នៅឱកាសចាស់សួរសុកទុកនោះលោកស្រីអគ្គលេខាធិការរងទី1បានពอม្ននរប្រសាសម្តេចតេជោប្រធានគាកបកក្រហមកម្ពុជាដែលផ្ដំផ្ញើក្តីអណត្តសោក្នុងការសុកស្ដាយយ៉ាងក្រៃលែងចំពោះឧបតវៈហេតុគ្រោះថ្នាក់ចរាចរណ៍ដែលបណ្ដាលឲ្យមានគ្រោះថ្នាក់ដល់ធ្ងន់ធ្ងរនេះជាមួយគ្នានេះលោកស្រីបានផ្ដំផ្ញើនិងលើកទឹកចិត្តឲ្យថែទាំសុខភាពឲ្យបានល្អរកសណ្ដាម័យក្នុងការរស់នៅជាពិសេសត្រូវមានស្មារតីរឹងពងត្រូវខិតខំតស៊ូទោះជាពិការកាយតែមិនពិការចិត្តដើម្បី ជីវិតរស់នៅបន្តទៅមុខទៀតតន្ទឹមនឹងនេះដែរលោកស្រីក៏បានអំពាវនាវដល់ប្រជាពលរដ្ឋទាំងអសសូមមានស្មារតីប្រុងប្រយ័ត្នជានិច្ចការពារពីការឆ្លងជំងឺកូវីដ -19 ជាពិសេសត្រូវចូលរួមអនុវត្តច្បាប់ចរាចរផ្លូវគោកឱ្យបានខ្ជាប់ខ្ជួនដើម្បីសេចក្តីសុខនិងសុភមង្គលក្នុងក្រមក្រសាក្រមក្រសារងគ្រួបបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះសម្ដេចកតីប្រធានបណ្ឌិតបូរណីហ៊ុនសែនដែលជាមេដាមនុស្សធម៌ដែលតែងតែកិត្តគូពីទុក្ខលំបាករបស់ប្រជាពលរដ្ឋរងគ្រួបទាំងអសដោយគ្មានការរើអើងអ្វីឡើយ